សួស្តីថ្ងៃនេះខ្ញុំចង់បញ្ចូលបន្ថែមបន្តិចពីលំហាត់របស់យើងណាលើ method Asto ទីមួយតាក់ទងជាមួយនឹង ZA កាលណាយើងស្គាល់ A យើងអាចរក ZA បាននេះយើងមើលនៅក្នុងសៀវភៅ statistic ឬក៏ឆែកនៅលើ Google អីក៏បានដែរតែនៅទំព័រ162ហ្នឹងមើលសៀវភៅ Asto ហ្នឹងក៏មានឲ្យយើងខ្លះដែរបាទឧទាហរណ៍ថា reliability យើងហ្នឹងអញ្ចឹង ZA របស់វាស្មើហ្នឹងបាទអញ្ចឹងយើងអាចរកតាមហ្នឹងបានមួយទៀតតាក់ទងជាមួយនឹង module របស់ subgrade ជាទូទៅ module របស់ subgrade វាប្រែប្រួលទៅតាមខែតាមរដូវអញ្ចឹងនៅក្នុង Asto គេឲ្យយើង survey ឧទាហរណ៍ថាមួយឆ្នាំពេញអញ្ចឹងពី10ខែគឺខែឧមាថាមករាកុម្ភៈអញ្ចឹងរហូតដល់ធ្នូអញ្ចឹងមួយខែជាងកាលយើងអាចធ្វើម្ដងឬក៏ពីរដងដូចនៅក្នុងឧទាហរណ៍នេះគឺធ្វើម្ដងអញ្ចឹងឧទាហរណ៍ថាខែមករាយើងស្គាល់ module MARV 20000 PSI អញ្ចឹង20000ហ្នឹងយើងត្រូវបំលែងវាទៅជា OIF សិនយើងហៅ relative damage ហ្នឹងមានន័យថាយើងបំលែង MAR ទៅ OIFAM ឡើងទៅ OIF យើងអាចប្រើឆាតនេះក៏បានឬក៏ប្រើរូបមន្តនេះព្រោះយើងនឹងថា Asto ចូលចិត្តប្រើជាឆាតអញ្ចឹងតែយើងអាចប្រើរូបមន្តនេះក៏បានដែរវាយើងសុក្រិតជាងយើងឃើញ OIF អានេះ 1.18 ណា 1.18 ពីព្រោះចុចហ្នឹងជា Asto អត់ស្អើទៅសេ 1.18 គុណនឹង10សេគុណ8 MA អញ្ចឹងទៅបាទបើយើងកានេះតាមរូបមន្តហើយយើងអាចមើលតាមឆាតប្រហែលទៀតក៏បានដែរគេលោថាយើងកានេះខុសអីចឹងតាមឆាតវាអាចយើងដឹងប្រហែលទៀតអញ្ចឹងយើងស្គាល់ MR យើងរអ OIF អញ្ចឹង MR 1យើងរអ OIF 1 MR 1យើងរអ OIF 1តាមខែរហូតចឹងទៅបន្ទាប់មកយើងបូក OIF នឹងចូលគ្នាអានេះយើងបូក OIF នឹងចូលគ្នាបាទបូក OIF ចូលគ្នាហើយយើងរអ OIF មកជុំOIF មកជុំហ្នឹងគឺយើងយកអា OIF សរុបហ្នឹងចែកនឹង N ជាចំនួនដងនេះឧទាហរណ៍ថាបើយើងធ្វើពី10ខែមួយខែធ្វើម្ដងអញ្ចឹង N វាស្មើ12អញ្ចឹងOIF ហ្នឹងមកជុំហ្នឹងយើងយក3.72សេដកគ្នាអញ្ចឹងមកក្បៀសហើយ3.72ហ្នឹងចែកជាមួយ12ទៅឃើញ 0.31 អញ្ចឹងយើងបាន OIF មកជុំហ្នឹងបានយើងយក OIF មកជុំមកដាក់ក្នុងសមីការនេះដើម្បីរកទាញរក MR វិញអញ្ចឹងនៅក្នុង Asto គេឲ្យយើងរកអញ្ចឹងយើង MR យើងអត់បូក MR យកមកជុំទេគឺយើងបាន MR យើងបម្លែងទៅជា OIF សិនហើយបានយើងរកមកជុំរបស់ OIF ដល់ពេលយើងបាន OIF មកជុំហើយយើងជំនួសក្នុងសមីការនេះដើម្បីរក MR មកជុំវិញអញ្ចឹងMR មកជុំគិតជា PSI ណាអញ្ចឹងចំពោះ subgrade គឺយើងរកអញ្ចឹងនៅក្នុងលំហាត់របស់យើង subgrade ខ្ញុំឲ្យពី10ខែហ្នឹងយើងអាចហៅ MAM មកជុំវាទៅហើយចាំយើងកានីតាមនឹងទៀតទៅបាទនឹងសូមបន្ថែមបន្តិចទៀតខ្លាច់យើងមើលលេខនេះច្រឡំណានៅក្នុងសៀវភៅហ្នឹងវាទៅសេរៀងអាចឲ្យយើងច្រឡំបន្តិចអញ្ចឹងយើងមើលដល់គ្នាដូចអាលេខនេះគឺ 0.005 ណានេះគឺ 0.01 0.05 អានេះ 0.10 0.1 បានអានេះ 0.50 អានេះ 1.0 1.0បាទដកឃ្លាអញ្ចឹងបើនៅក្នុងកដាលមានចុចអានេះគឺ 5.0 អានេះ 10.0 13.0 អញ្ចឹងដូចគ្នាដែរដូចអាកន្លែងនេះគឺ 0.31 3.72 នេះ 0.01 អញ្ចឹងទៅបាទអញ្ចឹងដកគ្នានឹងគឺចុចអីបាទហ្នឹងហើយ